ខ្ញុំបាទសូមគោរពបងប្អូនជនរួមជាតិទាំងក្នុងនិងក្រៅប្រទេសជាទីគោរពនិងជាទីមេត្រីពេលនេះថ្ងៃសុក្រគឺបានមកដល់ហើយកម្មវិធីសិភាអន្តរជាតិរបស់យើងក៏បានពំនាំយកនៅអ្វីដែលតាក់ទងទៅនឹងវប្បធម៌ខ្មែរយកមកផ្សព្វផ្សាយជូនដល់លោកនាងបាននៅក្នុងពេលនេះផងដែរខ្ញុំបាទនៅក្នុងបន្ទប់ គូគំនូររបស់ខ្ញុំបាទផ្ទាល់ដែលខ្ញុំបាទរស់នៅក្នុងទឹកដីខេត្តសៀមរាបអញ្ចឹងទេគំនូររបស់ខ្ញុំបាទគឺខ្ញុំបាទមានបង្ហាញជូនអំពីគំនូរដែលគូអំពីប៊ិចបាទអំពីប៊ិចពណ៌ខ្មៅហើយរួមជាមួយនឹងគំនូរពណ៌ទឹកមាសដែលរំលេចដោយពណ៌ទឹកមាសភ្លឺរន្ទាលឆ្អិនឆ្អៅបាទគំនូរទាំងឡាយនេះគឺគូសម្រាប់លក់អញ្ចឹងនៅក្នុងថ្ងៃនេះឈិតពេលទំនេររបស់ខ្ញុំបាទផ្ទាល់គឺខ្ញុំបាទនឹងសូមនាំលោកនាង
ហើយបន្ទាប់ពីអូថ្មដាប់ទៅយើងនឹងនាំលោកនាងទៅកាន់ត្រពាំងចាដែលត្រពាំងចានេះគឺជាកន្លែងដែលគេដាប់ថ្មដើម្បីយកទៅជួសជុលប្រាសាទក៏ដូចជាដាប់ថ្មដើម្បីយកទៅកសាងនៅអ្វីមួយទៅតាមតម្រូវការរបស់រដ្ឋាភិបាលរបស់យើងសូមអញ្ជើញលោកនាងទៅកាន់ទីរួមស្រុកស្វាយលើជាមួយនឹងខ្ញុំបាទដោយការធ្វើដំណើរនៅក្នុងពេលនេះគឺខ្ញុំបានទទួលនៅការឧបត្ថម្ភពីក្រុមហ៊ុនទេសចរអាស៊ីវីប៉ាបាទអញ្ចឹងទេនៅក្នុងឱកាសនេះសូមក្រុមអញ្ជើញលោកនាងទៅជាមួយនឹងខ្ញុំបាទដូចតទៅបាទសូមក្រុមអញ្ជើញបាទយើងបានដឹងហើយថានៅក្នុងព្រះរាជាណាចក្រកម្ពុជាបច្ចុប្បន្នមានប្រាសាទបុរាណជិត 2,000 ប្រាសាទដោយប្រាសាទទាំងអស់នេះត្រូវបានកសាងយ៉ាងប្រុងប្រយ័ត្ននិងផ្ចិតផ្ចង់បំផុតដើម្បីបុព្វហេតុបម្រើឲ្យវិស័យសាសនាប្រាសាទទាំងឡាយភាគខ្លះត្រូវបានសាងសង់អំពីឥដ្ឋខ្លះទៀតអំពីថ្មបាយក្រៀមនិងខ្លះទៀតកសាងអំពីថ្មភក់ឬទៀតមានចម្រុះគ្នានៅក្នុងអតីតរាជធានីអង្គរទាំងទួលប្រាសាទនិងប្រាសាទដែលគង់វង្សឋិតថេរបានល្អរួមទាំងអស់សេសសល់រហូតទៅដល់512កន្លែងមានស្ពានថ្មចំនួន59កន្លែងសាងសង់ឡើងដោយព្រះមហាក្សត្រច្រើនចំនួនរវាងពីសតវត្សទី9ដល់សតវត្សទី13នៃគ្រិស្តសករាជសំណួរលើកឡើងថាតើទីប្រភពដែលយកថ្មមកកសាងប្រាសាទត្រូវយកពីកន្លែងណាចុះជាពិសេសគឺប្រាសាទថ្មភក់នឹងយកមកពីកន្លែងណាដែរចំពោះប្រភពថ្មភក់អ្នកប្រវត្តិសាស្ត្របានសរសេរថាត្រូវបាននាំយកមកពីភ្នំគូលែនយើងហាក់នៅស្រពិចស្រពិលនៅក្នុងរឿងទាំងអស់នេះតែពេលទៅដល់តំបន់មួយឈ្មោះតំបន់អូថ្មដាប់ឃើញថាទីនេះគឺពិតជាបានផ្ដល់ពន្លឺយ៉ាងសំខាន់សម្រាប់យើងដោយសង្កេតឃើញថាអូថ្មដាប់ជាកន្លែងដែលចាស់ចាស់បុរាណបានកោះថ្មយកមកកសាងនៅប្រាង្គប្រាសាទទាំងឡាយតំបន់នេះវាបានคล้ายទៅជាកូនស្ទឹងដែលផ្ដល់នៅប្រព័ន្ធផ្លូវទឹកដោយពីមុនមកត្រូវបានមនុស្សបុរាណកោះថ្មយកមកកសាងប្រាសាទស្លាកស្នាមនិងពំនើងផ្នត់ជាថ្នាក់ថ្នាក់ទាំងនេះគឺសុទ្ធតែជាស្នាមដែលត្រូវបានកោះថ្មដោយខ្មែរបុរាណហើយកន្លែងនេះត្រូវបានលាតសន្ធឹងលើប្រវែងដ៏វែងរីឯនៅតំបន់ត្រពាំងចាដែលស្ថិតនៅមិនឆ្ងាយអំពីទីនេះក៏មានស្នាមដាប់ជីកកោះយ៉ាងគួរជាទីចាប់អារម្មណ៍បំផុតចំណល់មួយដែលចោទថាខ្មែរបុរាណសូត្រផ្លុំគាថារូបមន្តឆ្នៃដីដែលមានលបាយដីភក់ដើម្បីយកមកកសាងប្រាសាទគឺពិតជាមិនត្រឹមត្រូវទេផ្ទុយទៅវិញទីនេះនឹងថ្មនៅទីនេះហើយដែលជាប្រភពដំបូង
សម្រាប់ឲ្យមាននៅសំណងប្រាសាទចឹងបងមើលធေါ်ដែលមានប្រហោងហ្នឹងធေါ်ដែលគេកាប់កោដែលគេដាប់នឹងដៃស្បែងយើងបាទឲ្យស្បែងឲ្យខ្លាំងទៅប្រវែងថាជា2ម៉ែត្របាទពេលហ្នឹងគេបុកដាប់គេផ្លូវជាមកហើយឬដាប់ពីបួនជ្រុងគេមកដាប់គេមកតែគេបានផ្លូវមកគេបុកពីក្រោមគឺពីក្រោមបាទអូគេយកដៃស្បែងគេបុកពីក្រោមគឺពីក្រោមមកក្រោមមកដូចជាថ្មម្ដុំនេះបួនជ្រុងនេះពេលយើងគឺមកវាទម្ងន់វាចូលផាយមកតោទៅទៅចូលមកតោបាទអូនកាក់បានបញ្យលលោករស្មីឲ្យឃើញអំពីគំរូនៃការឆ្លាក់ថ្មប៉ុន្តែពេលនេះសូមអញ្ជើញលោករនាងទៅមើលពីទស្សនវិជ្ជាផ្ទាល់របស់បងប្អូនខ្មែរយើងដែលលោកធ្វើសកម្មភាពក្នុងការកោះថ្មតែម្ដងបាទសូមអញ្ជើញតើវិធីនៃការកោះថ្មនេះប្រព្រឹត្តឡើងយ៉ាងណាយើងមានការស្ញប់ស្ញែងដល់ដូនតារបស់យើងដែលគាត់បានប្រឹងប្រែងកោះថ្មយកមកកសាងប្រាសាទទាំងឡាយបងនេះយើងមានបច្ចេកទេសមានគ្រឿងចក្ររថយន្តដឹកជញ្ជូនក៏ពិតមែនតែការជីកកោះយកថ្មនេះពិតជាជាមិនផុតអំពីការប្រើកម្លាំងរបស់មនុស្សព្រោះវាតម្រូវឲ្យមានការថ្នាក់ថ្នមដ៏ពិសេសបើមិនដូច្នេះទេនឹងបណ្ដាលឲ្យប្រេះឬបែកថ្មជាមិនខានយើងអាចមើលឃើញពីការលំបាករបស់បងប្អូនប្រជាជនយើងដែលកំពុងធ្វើការទាំងអស់នេះហើយរឹតតែលំបាកជាងនេះថែមទៀតពេលដែលយើងឃើញគាត់ប្រើកម្លាំងមនុស្សដំរីឬអូសដោយក្បូនដើម្បីយកថ្មមកកសាងប្រាសាទដ៏ច្រើននៅតំបន់អង្គរដែលមានចម្ងាយរាប់សិបគីឡូប្រកបដោយគ្រោះថ្នាក់គឺថាដឹកជញ្ជូននោះគឺមាន3កម្មវិធីកម្មវិធីទី1គឺវាធ្វើជារទេះរទេះកង់យើងចេះទៅក៏ដាក់ទៅរុញអូសមានគ្នាច្រើនហើយមួយទៀតមានបណ្ដេតតាមក្បូនបណ្ដេតតាមក្បូនអូយើងឆ្លៀតអូតលីសាបានចែឡើងទៅចេះវិញអានោះគឺអូតាមក្បូនមួយទៀតគឺអូតាមដំរីមួយទៀតគឺអូតាមដំរីដឹកតាមដំរីដឹកមកដុំអត់មានដឹកច្រើនដូចយើងសង្ហើយទេគឺមកដុំបើមានកម្លាំងច្រើនកម្លាំងរោមបើតាមឯកសារមួយបានបង្ហាញថាការចំណាយកម្លាំងមនុស្សដើម្បីជីកថ្មអូសថ្មយកមកធ្វើប្រាសាទយក្សដ៏ធំធំដូចជាប្រាសាទបាយ័នប្រាសាទអង្គរវត្តឬប្រាសាទផ្សេងផ្សេងជាច្រើនទៀតគឺជៀសមិនផុតពីគ្រោះថ្នាក់ទេហើយអ្នកដែលទទួលគ្រោះទាំងអស់នោះមានស្ទើរតែ 50% ឬក៏ពេញទាំង 50% បើប្រៀបធៀបទៅនឹងអ្នកដែលរស់មានជីវិតដូច្នេះសរុបសេចក្តីមកឃើញថាមុននឹងសម្រេចដល់ប្រាសាទមួយមួយគឺធ្វើឲ្យដូនតាលោកបានប្រឹងប្រែងពុះពៀក្រាញលនាលក្រោមកម្ដៅថ្ងៃផ្គោភ្លៀងខ្យល់យ៉ាងលំបាកលំបិនជាទីបំផុតដើម្បីបំពេញនៅបំណងប្រាថ្នារបស់ពួកគាត់ផ្នែកជំនឿសាសនាដែលមានទាំងព្រហ្មញ្ញសាសនាក៏ដូចជាព្រះពុទ្ធសាសនាផងដែរទេសចរដែលបានធ្វើដំណើរតាមរយៈក្រុមហ៊ុន Azivipa បាននិយាយថា Developed countries come to Cambodia as tourists because យើងខ្ញុំមានមោទនភាពយ៉ាងខ្លាំងដែលបានឈានជើងមកចន់លើទឹកដីដ៏អច្ឆរិយៈទាំងអស់នេះមនុស្សស្មានថាទីនេះគឺបានផ្ដល់នូវតម្លៃនិងឧត្តមប្រយោជន៍យ៉ាងអស្ចារ្យសម្រាប់ការសិក្សារបស់យើងទេយើងចង់ឲ្យទេសចរបានឃើញទីនេះឲ្យច្រើនហើយម្យ៉ាងវិញទៀតដើម្បីបង្កើននូវចំណូលជូនដល់ប្រជាពលរដ្ឋដែលនៅតំបន់នេះផងដែរបាទលោកសុយទៅទៅបានទស្សនាតាមដានយ៉ាងយកចិត្តទុកដាក់ជាមួយនឹងទិដ្ឋភាពនៃតំបន់អូថ្មដាប់ដែលស្ថិតនៅក្នុងទីរួមស្រុកស្វាយលើអញ្ចឹងតាមសកម្មភាពដែលខ្ញុំបានធ្វើអត្ថាធិប្បាយចន្លោះមកនេះធ្វើឲ្យលោកលៀងបានជឿ 100% ថានេះគឺពិតជាប្រភពថ្មដែលដូនតាបព្វបរោះលោកបានដាប់ឆ្លាក់ដើម្បីនឹងយកទៅកសាងនៅរដ្ឋប្រាសាទទាំងឡាយនៅក្នុងតំបន់ក្រុងអង្គរបាទ
យើងសង្កេតទៅមើលប្រាសាទអង្គរវត្តឬប្រាសាទបាយ័នឬក៏ប្រាសាទបាពួននិងប្រាសាទតាព្រំព្រមទាំងប្រាសាទព្រះខ័នគឺសុទ្ធសឹងតែថ្មដែលត្រូវបានដឹកជញ្ជូនយកពីតំបន់នេះទៅតែម្ដងអញ្ចឹងនៅក្នុងឱកាសនេះគឺយើងខ្ញុំបាទសូមសម្ដែងនូវការអរគុណចំពោះលោកអភិបាលស្រុកចៅសែនដែលលោកបានអនុញ្ញាតឲ្យក្រុមការងាររបស់យើងបានមកបំពេញការងារនៅទីនេះហើយខ្ញុំបាទក៏សូមសម្ដែងនូវការអរគុណផងដែរចំពោះប៉ូលីសការពារទឹកដីកភ័ណ្ឌតំបន់ស្រុកស្វាយលើដែលបានចូលមកបង្ហាញផ្លូវដល់ខ្ញុំបាទផ្ទាល់ដើម្បីធ្វើការងារនេះផងដែរហើយនឹងជាពិសេសផងដែរគឺសូមសម្ដែងនូវការអរគុណចំពោះក្រុមហ៊ុនទេចរអាសេវីប៉ាដែលមានអាស័យដ្ឋានខាងក្រោមនេះបើសិនជាលោកនាងចង់ធ្វើដំណើរកំសាន្តមកទស្សនានៅតំបន់អូថ្មដាប់នៅក្នុងទីរួមស្រុកស្វាយលើសូមមេត្តាគុំភ្លេចបាទចុចទៅកាន់ website របស់អាសេវីប៉ាលោកនាងនឹងបានឃើញអំពីអត្តន័យនិងអំពីតម្លៃនៃ package tour ដែលត្រូវបានលក់ជូនសម្រាប់ទេចររបស់យើងបាទនៅក្នុងពេលនេះខ្ញុំបាទទាំង3សូមគោរពនិងសូមជម្រាបលាពីលោកនាងសិនមុននឹងគ្រាបទៅសូមគោរពជូនពរដល់លោកអ្នកបានជួបប្រទះតែសេចក្តីសុខសេចក្តីចម្រើនគ្រប់ក្រុមគ្រួសារកុំបីគ្នាគ្នាឡើយសូមអរគុណ។